សម្រាប់រឿងជីវិតតដែរនេះគឺតកតទៅនឹងលើសម្លេងផ្ទុះស្មានតែក្របបែកតាមពិតនោះគឺផ្ទុះផ្សេងខ្សែភ្លើងនៅសង្កាត់ស្ទឹងមានជ័យ3សោះចា៎បាទផ្ទុះផ្សេងរត់លើក្របបែកសាហាវហ្នឹងហេជួងកម្មវិធីខ្លាំងនេះចឹងតែទូសេសែភ្លឹងគេចេះលុបភុចភុចដល់ទៅពើស្វាក៏បាយតលុដៀងចឹងលើនេះដឹងមិនបើទូខ្លាំងចឹងហ៎ចាឥឡូវស្ដាប់ពុំមានអត់ចឹងទូសេសែភ្លឹងលើដោយក្របបាយរត់ចែកជើងគ្នាមកក៏មានការភ្ញាក់អើទាំងព្រឹកព្រលឹមតែម្ដងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 6:15 នាទីព្រឹកថ្ងៃ13ខែវិច្ឆិកាឆ្នាំ2017នេះស្ថិតនៅតាមបណ្ដោយផ្លូវ30ម៉ែត្រភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យពពកពលមាននៅកន្លែងកើតហេតុបានឯដឹងថាដំបងគេគឺគេឃើញមានការភ្លើងផ្ទុះចេញពីប្រអប់បង្គំភ្លើងរបស់អគិសនីកម្ពុជាហើយក៏មានផ្សែងចេញមកយ៉ាងខ្លាំងបង្កឲ្យមានការភិតភ័យដល់ប្រជាពលរដ្ឋដែលរស់នៅក្បែរនោះបាននាំគ្នាជួយយកបំពុងបាញ់ពន្លត់អគិភ័យជាច្រើនបំពុងបាញ់ពន្លត់រហូតរលត់ជាស្ថាពរប្រជាពលរដ្ឋដែលរស់នៅទីនោះបានដឹងថាមូលហេតុដែលបង្កមានការផ្ទុះផ្សេងសែភ្លើងនេះគឺដែលមានអគិភ័យកាត់ឡើងវាសាតែគឺនៅលើបង្គោលខាងលើនេះមានខ្សែភ្លើងរញ៉េរញ៉ៃពេកជាពិសេសនោះគឺមានតែខ្សែកាបអ៊ីនធឺណិតខ្សែកាបទូរទស្សន៍រួមនឹងខ្សែភ្លើងតែម្ដងតែពួកគាត់នៅតែសំណពលអភិសនីកម្ពុជាមេតាចុះរៀបចំបង្គោលភ្លើងនៅទីនេះឲ្យបានរៀបរយផងជាវិញការកាត់ឡើងនៅហានិភ័យដោយករណីខាងលើនេះគឺថាបើកើតមានហើយទៅឆេះផ្ទះគេទាំងខ្នងនិងខ្នងនារីណាអ្នកទៅទូកត្រូវពីបរន្ធបាទតែអាញាធនទៅជឿទូខុសត្រូវដល់ពើមូលហេតុដោយសារតែជឿរត់ធ្វើប្រហែលគឺដាក់តែប៉ុណ្្នឹងទៅគ្មានសិទ្ធអីទេបាទនេះគឺសំណាងណាដែលផ្ទុះសេចំគណៈពើដែលមានបងប្អូនជាប្រវត្តគាត់នៅក្បែរនោះគាត់ដឹងហើយនាំគ្នាជួយអង្គគុំចាចុះបើទីហោផ្ទុះចំពេលខែបុណ្យទានដែលបងប្អូនត្រូវចាក់ទៅស្រុកកំណើតអស់ស្ងាត់ដូចកាលរាជធានីភ្នំពេញស្ងាត់ដូចលុយសេះពេលណាបនទៀនបនខ្ជុំអីគេរត់គេទៅស្រុកកំណើតអត់មានមិនទៅស្រុកខ្ជុំទៅប៉ុណ្ណាមកវិញហើខ្ជុំទៅបាទកន្លងមកធ្លាប់មានបាទដោយសារតែក៏ទុះសេចំទៅពើដល់បងប្អូនជាប្រវត្តគាត់មិននៅឬក៏អ្នកជិតខាងគាត់មិនណាជួយអន្តរាគមបានអញ្ចឹងផ្ទះមួយខ្នងពីរខ្នងរបស់គាត់អញ្ចឹងឆេះតគ្នាអញ្ចឹងទៅតម្រាំតែអគិភ័យមកដល់បាទជួយសង្គ្រោះហើយបើតាក់តងទៅនឹងរឿងទុះសេខ្សែភ្លើងនេះគឺថាមានញឹកញាប់ផងដែរនៅរាជធានីភ្នំពេញយើងញ៉ាល់សៃកន្លងមកបាទសួរថាមូលហេតុអីគឺមូលហេតុដាល់ទេគឺខ្សែភ្លើងវាជាពាក់ជប៉ុនគ្នារញ៉េរញ៉ៃដូចជាកន្លងមកខាងទួលស្កាអញ្ចឹងទួលសេនៅខាងទួលស្កាគឺថាជាប្រវត្តគាត់ឃើញអញ្ចឹងគាត់បារម្ភគាត់ឃើញធ្លាក់មកញ៉េញ៉ៃជាពាក់ជប៉ុនគ្នាអញ្ចឹងណាគាត់ក៏បានសំណូមពរស្នើទៅអាជ្ញាធរថាជួយឲ្យខាងមន្ត្រីអគិសនីថាជួយមើលរៀបចំខ្សែភ្លើងនោះផងមើលទៅវាអត់ស្រួលទេតិចវាចាត់ថ្ងៃណាមួយទុះសេទៅឆេះឆ្លងអីចឹងណាអញ្ចឹងអាជ្ញាធរគាត់បានអឺអើហើយអើចឹងទៅប៉ុន្តែគាត់អត់បានយកចិត្តទុកដាក់ណាដល់លើកក្រោយមែនឆេះមែនដល់ពេលឆេះចឹងទៅជាបរិវត្តគាត់ចាប់ដើមមានការក្តៅក្រហាយខឹងអាជ្ញាធរថាគាត់សំណពោតាំងពីមុនកើតហេតុមែនរហូតដល់កើតហេតុឥឡូវឆេះមែនបាទនេះតកតទៅទៅនឹងទូស្កែហើយកន្លងមកយើងក៏លេចមើលដូចជាបាច់នេះបច្ចុប្បន្ននេះបាទទិដ្ឋភាពទៅលើខ្សែភ្លើងគឺបែបនេះកញ្ញាបាទអញ្ចឹងឃើញថាយើងមើលឃើញទិដ្ឋភាពខ្សែភ្លើងដឹងស្រាប់ហើយគឺថានៅតែមិនទាន់មានរបៀបរៀបរយស្តង់ដាទេបាទគឺថាតាំងខ្សែកាបទូទូខ្សែកាបអ៊ីនធឺណិតបាទខ្សែប្រព័ន្ធអគិសនីវានៅរុំជិតផ្គុំគ្នាអញ្ចឹងរញ៉េរញ៉ៃអញ្ចឹងអញ្ចឹងបើសិនជាប្រព័ន្ធខ្សែណាមួយឆ្លងគឺទៅទាំងអស់បាទនេះគឺជាបញ្ហាដែលកើតឡើងដដែលៗអញ្ចឹងសំណពោស្នើឲ្យអាជ្ញាធរមូលដ្ឋានបើឃើញខ្សែភ្លើងរញ៉េរញ៉ៃអញ្ចឹងហើយបាទគួរតែស្នើទៅខាងមន្ត្រីអគិសនីឬក៏ដូចជាមន្ត្រីពាក់ព័ន្ធហ្នឹងជួយមើលរៀបចំកម្មការកើតហេតុហើយបានមកបាទមករៀបចំឲ្យបាទមិនល្អទេបាទនេះគឺជាបញ្ហាដែលបងប្អូនជាប្រវត្តគាត់តែតែថ្នាក់ថ្នាក់បាទអរគុណច្រើនឥឡូវទៅពេកមករឿងនៅខាងខេត្តបន្ទាយមានជ័យជារឿងដល់ក្តៅកកុកមួយផងដែរបាទក្តៅកកុកហ្នឹងមានន័យថាជាប្រវត្តបាទគប់ជាប្រវត្តគាត់ក្តៅក៏ហើយតែគាត់មិនហ៊ានចាញ់ទេគាត់មិនហ៊ានតូចតាទេបានចុះក្រោយបានសំណពោដល់អាជ្ញាធរក៏ដូចជាក្រុមហ៊ុនឲ្យជួយអន្តរាគមលើបញ្ហាទុកលំបាករបស់គាត់ចាមើលទៅទុកបាក់រឿងអីប្រាប់តិចមកបាទរឿងដែលមានចំណោកជើងធំធំថាក្រុមហ៊ុនអានគោរបស់លោកអង្គាកុកអានបានបិទផ្លូវទឹកបង្កឲ្យស្រូវប្រជាពលរដ្ឋប្រមាណ70ហិកតាកំពុងតែលិចទឹកមិនអាចប្រមូលផលបានបាទ
ទោះតារឿងនេះបញ្ហាធំឬក៏តូចគ្នាគាត់បិទផ្លូវទឹកហ្នឹងបិទយ៉ាងម៉េចលក្ខណៈសង់ជាផ្ទះល្វែងឬក៏បិទយ៉ាងម៉េចណាធ្វើជាផ្លូវថ្មីឬក៏គាត់សង់ធ្វើជាអីបានជាទឹកអត់មានផ្លូវទៅចង់ដឹងយើងនឹងជម្រាបជូនបាទតួសូមបងប្អូនប្រិមិត្តតាមដានទស្សនាទាំងអស់គ្នាបាទខេត្តបន្ទាយមានជ័យស្រូវរបស់បងប្អូនជាប្រវត្តិជាងប្រមាណ70ហិកតានៅក្នុងភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកំពុងតែលិចទឹកប្រមូលផលមិនកើតដោយក្រុមហ៊ុនអានកូរបស់លោកអង្ញាកុបអានបិទផ្លូវទឹកមិនឲ្យហូរគណៈពេលដែលស្រូវកំពុងតែទុំបាក់កោមិនអាចចូលម៉ាស៊ីនជ្រួតកាត់បានពលរដ្ឋប្រាប់ថាស្រូវរបស់ពួកគាត់សរុបជាង70ហិកតាដែលកំពុងតែទុំនិងខ្លះទៀតត្រូវបាក់កោហើយមិនអាចរងចាំបានយូរទីទេនិងខ្លះទៀតកំពុងតែខូចបណ្ដាបណ្ដាហើយបើក្រុមហ៊ុនទឹកស្អាតអានកូដែលជារបស់លោកអង្ញាកុបអានបិទទឹកមិនព្រមបើកឲ្យពួកគាត់ទេច្បាស់ជាស្រូវចំនួន70ហិកតាខាងលើនឹងត្រូវខូចខ្ទេចមិនអាចប្រមូលស្រូវបានឡើយពួកគាត់ពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងព្រោះទឹកច្រើនចំណែកម៉ាស៊ីនជ្រួតក៏មិនអាចចូលទៅជ្រួតស្រូវរបស់ពួកគាត់បានដែរពលរដ្ឋលើកឡើងថាពួកគាត់បានចងការលួយពីធនាគារនិងនាយទុនដើម្បីធ្វើស្រែដែលត្រូវចំណាយថ្លៃដើមអស់សរុប1,200,000 រៀលក្នុង1ហិកតាបើស្រូវធ្វើឲ្យប្រមូលផលមិនបានទៀតច្បាស់ជាលក់ដីលក់ផ្ទះសងនាយទុនឬធនាគារមិនខានពលរដ្ឋបន្តថាចាប់តាំងពីក្រុមហ៊ុនអានកូមកអភិវឌ្ឍលើដីអូខៃដូនចំនួន3ឆ្នាំនេះបានបិទទឹកធ្វើឲ្យស្រូវស្រែរបស់ពួកគាត់មានការខូចខាតច្រើនជាពិសេសមួយឆ្នាំចុងក្រោយនេះពួកគាត់ត្រូវខូចខាតស្រូវចំនួន3លើកមកហើយគឺស្រូវប្រាំងចំនួន2លើកហើយស្រូវវស្សានេះចាប់ផ្ដើមខូចខាតជាបណ្ដាបណ្ដាហើយបើក្រុមហ៊ុនមិនបើកទឹកឲ្យទៀតច្បាស់ជាធ្ងន់ធ្ងរខ្លាំងណាស់បងប្អូនជាប្រវត្តិបញ្ជាក់ថាចំពោះបញ្ហានេះពួកគាត់បានស្នើសុំឲ្យមេការដើរមើលការខុសត្រូវនៅតំបន់អូខៃដូនេះជួយនាំបញ្ហានេះទៅមេគាត់ផងតែមេការម្នាក់នោះបានប្រាប់ថាបើចង់ស្នើអីឲ្យទៅសុំមេគាត់តតខ្លួនឯងទៅហើយពួកគាត់ក៏មិនដឹងថាត្រូវទៅរកមេគាត់នៅឯណានោះទេបងប្អូនជាប្រវត្តិសំណពោដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់និងលោកអង្គការកុបអានដែលជាម្ចាស់ក្រុមហ៊ុនអានកូសូមបើកផ្លូវទឹកចំនួន2ថ្ងៃឬ48ម៉ោងក្នុងការបញ្ជាទឹកចេញពីស្រែដើម្បីប្រមូលផលលក់សងនីតុនធនាគារនឹងក្រនបានសល់ចំណេញខ្លះខ្លះដើម្បីដោះស្រាយជីវភាពជៀសវាងទៅធ្វើចំណាក់ស្រុកនៅឯប្រទេសជិតខាងបាទសូមស្ដាប់ការលើកឡើងក៏ដូចជាសំណូមពររបស់បងប្អូនជាពលរដ្ឋក្រុមហ៊ុនអានកូនេះសូមអោយបើកទឹកអោយជាពលរដ្ឋអោយបានចូលសៅផងហើយណាមួយអកអត់បើកអោយខ្ញុំគឺខូចខាតយកលុយធនាគារយកមកធ្វើស្រែឥឡូវដល់លេខអស់ខ្ញុំបានលុយណាសងធនាគារបានសួលដីគេផលលំបាកថាគេអត់បឹកទឹកអោយណាមួយស្រូវវាលិចអស់ហើយហើយរອບ70ហតាពីឆ្នាំទៅធ្វើស្រូវប៉ាំងលិចទាំងអស់គ្មានអត់បានមូលផលទេ1000ហតាហើយឥឡូវយើងស្នងពោបែបណាស្នងតួថាអោយគេអោយបឹកទឹកផងអោយបានច្រូតសុំតាបានតា2ថ្ងៃទេអត់សុំច្រើនទេសុំបាន2ថ្ងៃបើកជួយสนมពោថ្នាក់លើឲ្យបើកទឹកសុំតា2ថ្ងៃច្រូតរួចកាត់បាត់វិញខ្ញុំអត់ថាទេព្រោះអាឡៅនេះច្រូតរត់កើតលិចស្រូវព្រោះទឹកកាត់បាត់ទៅវាចាល់មកវាលិចគួរស្រូវស្រូវនោះវាដួលទៅវាលិចច្រូតអត់បានមកពីទឹកវាច្រើនពេកចង់ឲ្យកាត់បើកឲ្យ2ថ្ងៃទៅបានច្រូតរួចកាត់បាត់វិញក៏បាត់ចាស់បាទជួលគេក្នុងមហាត់ហ្នឹង3,500រដូវកាលមកសាបាទទាំងថ្លៃជួលស្រែទាំងថ្លៃភ្ជួរដីទាំងថ្លៃមកសុទ្ធថ្លៃពូជអីអស់ហើយចូល10,000 បាតស្រូវដូចអ្វីដែលបានឃើញវាសិនតែច្រូតទាំងលិចទឹកអញ្ចឹងបានប្រហែលប្រមាណចូលបង្កើតដល់មកច្រូតទៅវាជន់ចោលវាមានផលឲ្យយើងបន្តមិនរួចហើយមិនសិនហ្នឹងអត់រួចហើយមិនសិនប៉ុណ្ណាបាទបាទសំណុំពោសុំឲ្យក្រុមហ៊ុនអង្គរគាត់បើកបទូបទថយទៅហើយសុំបើក2យប់2ថ្ងៃទៅឲ្យច្រូតបានច្រូតកាត់បានក៏បិទវិញបិទចុះបើនិយាយទៅដោយថាក្នុងមួយថ្ងៃទៅមួយថ្ងៃវិញថ្ងៃណាសប្បាយចិត្តសោះព្រោះថាឃើញទឹកលិចស្រូវលិចអីចឹងយើងប្រមូលផលរត់បានណាបាទទី1យើងចងការគេមកយើងដើម្បីយើងប្រមូលផលក៏ប្រមូលវាមិនបានណាធ្វើឲ្យស្រូវលួយសងគេក៏វាមិនមានវាដូចថាវាខាត់បងទាំងស្រុងបងវា3លើកហើយមិនមែន2លើកទេចំពោះខ្ញុំមួយវា3លើកហើយ
ចាបងប្អូនបានស្ដាប់នៅសំឡេងពិតពិតរបស់បងប្អូនថាគាត់កំពុងមានទុកកង្វល់ទៅលើបញ្ហាអីសង្ឃឹមថាបងប្អូនដែលកំពុងតាមដានទស្សនាជួយ share នៅវីដេអូមួយនេះឲ្យបានជ្រាបទៅដល់លោកអង្ញាកុកអានឲ្យលោកបានជ្រាបថាបងប្អូនគាត់មិនសំណពរអ្វីច្រើនទេសូមលោកអង្ញាបើកតែ2ថ្ងៃក៏បានដែរឲ្យទឹកនឹងវាហូរទៅអស់ដើម្បីគាត់បានជ្រូតស្រូវព្រោះវានៅវាទុំហើយហើយវាចូលទឹកចាលវាលិចស្រូវដួលអស់តិចតិចហើយអញ្ចឹងគាត់ស្នងពោឲ្យលោកអញ្ញាសុំមេត្តាបើក2ថ្ងៃក៏បានដែរបាទអរគុណយើងអានមតិយោបល់របស់បងប្អូនពេញមិត្តមុំអ៊ីមបងសួរធានអឹម TV បាទសួស្ដីបាទលោកមុំអ៊ីមហើយបាទបងប្អូននៅថៃខ្ញុំមើលអត់ស្គាល់ឈ្មោះគាត់ទេលេខសារតែ status គាត់ជាសរថៃដល់ចៅវាយស្រុកចៅវាយខេត្តអត់គិតគូទីអីបាទនេះជាការលើកឡើងរបស់គាត់ហើយបាទបងប្រុសម្នាក់ទៀតថាតែងកំណាតនឹកដល់ម្ចាស់ស្នេហ៍នឹកបាទគាត់ថានេះហើយអ្នកដឹងនាំល្អដែលដឹងនាំល្អរបស់ទីខ្មែរយើងបាទនេះជាការលើកឡើងរបស់គាត់ក៏ដូចជាការឈឺឆ្អែតរបស់គាត់ដែលគាត់ឃើញទុកលំបាករបស់បងប្អូនជាប្រវត្តិចាក៏ប៉ុន្តែបញ្ហានេះក៏មិនអាចទៅបន្តផ្ទាល់អាញាធរអញ្ចឹងណានាំស្រុកឋានៈដឹកនាំដល់ប្រទេសដែរវាបញ្ហានៅក្នុងខេត្តហ្នឹងស្រុកហ្នឹងតាអាញាធរហេតុអីគាត់អត់ដឹងអត់លឺអត់ជ្រាបឬក៏ណាត់ការណាមួយជូនទៅដល់បងប្អូនវិជាប្រវត្តិទេឬក៏យ៉ាងណាដូចបងប្រុសមិញហ្នឹងគាត់នឹកឡើងថាចាអញ្ញាធោអើច្បាយស្រុកហ្នឹងអត់ដឹងទេអត់គិតគូរខ្វល់ទេអីចានេះគាត់និយាយនេះគឺត្រូវរបស់គាត់ចំណុចហ្នឹងគាត់អត់រីបាយអត់ប៉ាត់ណាប៉ាត់ណីទៅដល់ថ្នាក់ដឹកនាំខាងលើទៀតទេតែគាត់នឹងខ្ញុំមិនមែនថាទៅថាឲ្យបងប្រុសគាត់បញ្ចេញមតិអីទេតែសាច់រឿងយើងនិយាយឲ្យវាចំមើលឃើញជាក់ស្ដែងណាចាវាជារឿងនៅក្នុងស្រុកមួយមួយអញ្ចឹងមិនអាចថ្នាក់ដឹកនាំប្រទេសណាទៅដឹងរឿងក្នុងស្រុកនឹងគ្រប់តតែអ្នកនៅខាងក្រោមហ្នឹងរីកាប្រាប់ថាឥឡូវនឹងមានរឿងអីចេះនៅក្នុងស្រុកតំបន់ហ្នឹងហើយរីកាមកកាន់ខេត្តខេត្តដឹងហើយតែខេត្តស្ងាត់អត់ធ្វើអានឹងជាកំហុសរបស់ខេត្តអីបាទជាធម្មតាខ្យល់តែបក់ពីក្រោមឡើងទៅលើពិបាកដល់ប៉ុន្តែមកខ្យល់ធ្លាក់ពីលើចុះក្រោមអាចដល់បាទអញ្ចឹងគេហៅខ្យល់បន្តោងទិសនិងខ្យល់ប្រច្រាស់ទិសបាទហើយគូយ៉ាងណាគូសូមអរគុណបងជាប្រវត្តិតែគាត់តែងតែជឿឆ្អាទោះបីជាគាត់ជាជាប្រវត្តិសាមញ្ញប៉ុន្តែគាត់ចេះជឿឆ្អាជាប្រវត្តិគ្នាឯងប៉ុន្តែចំពោះបុគ្គលមួយចំនួនដែលមានអំណាចមានលុយគាត់មិនបានខ្វាយខ្វល់មិនបានយកចិត្តទុកដាក់ពីជាប្រវត្តិសាមញ្ញគាត់កាន់តែមានមហិច្ឆតាថែមលើគាត់អញ្ចឹងគាត់មិនបានគិតមិនបានខ្វល់ចា៎ហើយដូចរឿងនេះក៏យើងមិនបានទៅបន្ទោសក្រុមហ៊ុនដែរដែលថាក្រុមហ៊ុនបិទដើម្បីធ្វើការផលិតនៅទឹកស្អាតអញ្ចឹងអេបើនិយាយពីផលិតទឹកស្អាតយើងនិយាយពីក្រុមហ៊ុនតិចធម្មតាក្រុមហ៊ុនណាមកវិនិយោគឬមកអភិវឌ្ឍនៅក្នុងប្រទេសមួយមួយបង្កើតឡើងគឺដើម្បីជួយប្រទេសជាតិដើម្បីអភិវឌ្ឍប្រទេសជាតិបាទហើយជាពិសេសគឺគេថាក្រុមហ៊ុនទឹកស្អាតចុះបាទគាត់បង្កើតឡើងមិនមែនដើម្បីបំផ្លាញទេបាទគឺគាត់បង្កើតឡើងហ្នឹងគឺដូចជាគេហៅទឹកស្អាតអនាម័យមានទឹកអនាម័យអញ្ចឹងចាចាអញ្ចឹងគឺជួយទៅដល់ប្រជាប្រដ្ឋបានប្រើប្រាស់នៅទឹកស្អាតអញ្ចឹងនៅក្នុងរឿងនេះយើងមិនបានទៅស្ដីបន្ទោសគាត់ថាហេតុអីក៏ធ្វើអញ្ចឹងអង្គអំណាចអង្គអីទេពេលខ្លះទៅគាត់អត់បានដឹងថាវាធ្វើអញ្ចឹងទៅវាប៉ះពាល់ដល់ប្រជាប្រដ្ឋចាអញ្ចឹងដូចជារឿងនេះវាខ្លាចទៅជាបបសោតគាត់គួរជ្រាបថាមុននឹងគាត់បិទគួរនឹងឲ្យប្រជាប្រដ្ឋអញ្ចឹងទៅថាក្នុងថ្ងៃនេះបិទទឹកប៉ុណ្ណេះប៉ុណ្ណេះថ្ងៃអញ្ចឹងបងប្អូនមានវិធីនានាបែបណាឲ្យទឹកហូរអស់លឿនឬក៏អ្នកណាត្រូវឈោះឈួរហើយអញ្ចឹងទៅហើយសុំបិទរយៈពេល1ម៉ោង2ម៉ោង1ថ្ងៃ2ថ្ងៃអីវា1ម៉ោង2ម៉ោងមិនអីទេណាបាទហើយបើតាមអញ្ចឹងគឺថាតបប្រហែលជា2ថ្ងៃទើបអាចចាអត់ទេនេះខ្ញុំចង់និយាយថានេះគាត់ខាងនោះជាអ្នកបិទតែ1ម៉ោង2ម៉ោងបាទជាបងប្អូនមិនសូវជារងគ្រោះធ្ងន់ធ្ងរអីទេបាទនេះគឺជាបញ្ហាបរំរយសារមិនមែនតែឆ្នាំនេះទេកញ្ញាគឺ3ឆ្នាំហើយគាត់លើកឡើងថាតាំងពីក្រុមហ៊ុនអានគោគាត់មកអភិវឌ្ឍនៅតំបន់អូខៃដោនេះគឺជាប្រវត្តិមានទុកលំបាករឿងស្រូវរបស់គាត់ហ្នឹងស្រូវស្រែរបស់គាត់ហ្នឹងត្រូវបានទឹករបស់ក្រុមហ៊ុនហ្នឹងបាទទឹកលិចខ្វាយខូចដំណាំគាត់3ឆ្នាំហើយហើយជាពិសេសគឺឆ្នាំចុងក្រោយនេះតែម្ដងគឺថាស្រូវប្រាំងរបស់គាត់ត្រូវបានខូចខាតចំនួន2លើកបាទខូចខាតចំនួនពីរលើកចាបើសិនជាដូចករណីបងប្អូនថា3ឆ្នាំហើយជាប់គ្នាអត់មានការកែប្រែនឹងគឺគាត់អត់ខ្វល់បាទនេះបានថាបញ្ហាយើងចង់លើកឡើងថាគាត់បង្កើតក្រុមហ៊ុនទឹកស្អាតនេះគឺជឿថាគោលដៅរបស់គាត់គឺដើម្បីសុខភាពរបស់បងប្អូនជាប្រវត្តិបាទក៏ដូចជាហើយជួយអភិវឌ្ឍសង្គមជាតិដែរហើយក៏ដូចជាកាត់បន្ថយទុកលំបាករបស់បងប្អូនជាប្រវត្តិប៉ុន្តែផ្ទុយទៅវិញបែរជាមាន
ទុកលំបាករបស់បងប្អូនជាប្រដ្ឋកាន់តែធ្វើទៅវិញចា៎អញ្ចឹងមិញនឹងខ្ញុំស្មានថាគាត់អត់ដឹងណាតែឥឡូវវាថា3ឆ្នាំជាប់គ្នាហើយតែមានករណីកាលហ្នឹងហ្នឹងកំហុសក្រុមហ៊ុនឯងដែលមិនខ្វល់ខ្វាយពីជាប្រដ្ឋបាទអញ្ចឹងមិនថាគាត់ឃើញពីស្រូវស្រែគាត់លិចទឹកហ្នឹងគាត់បានស្ទុះទាហើយក៏បានសំណូមពរស្នើតាមអเมริกาដែលគាត់ទទួលខុសត្រូវនៅតំបន់នោះឲ្យជួយផ្ដល់ដំណឹងទៅមេគាត់ផងប៉ុន្តែអเมริกาហ្នឹងគាត់បាយឆ្លោយយ៉ាងខ្លីថាបើចង់ស្នើសុំអីទៅមេគាត់តទៅអញ្ចឹងមានន័យថាសំបីតែអเมริกาដែលខាងក្រុមហ៊ុនចាត់ចែងឲ្យគ្រប់គ្រងរបស់របស់ខ្លួនក៏គាត់មិនបានទទួលខុសត្រូវដែរបាទនេះគឺជាបញ្ហាអញ្ចឹងគាត់ឲ្យបងប្អូនជាប្រវត្តិទៅរកមេគាត់ខ្លួនឯងអញ្ចឹងរកនៅឯណាតែគាត់បានប្រាប់តម្រុយប្រាប់គាត់ដែរអត់ចាហើយតាអាញាធិរស្រុកហ្នឹងក៏ដឹងអត់ថាពជាវរតក៏ពងរងផលប៉ះពាល់គាត់មានចំណាត់ការអីឬក៏ធ្វើមិនដឹងហឹមលឺឬក៏គិតថាគេវាធំហើយយើងគ្មានសិទ្ធិប៉ះពាល់ឬក៏មិនបាទអរគុណដល់ប៉ាឌីម៉ាថាអាណិតពួកគាត់ណាស់ជីវិតអ្នកស្រែមិនដាស្គាល់ទេសេចក្តីសំណុកបាទនេះគឺប្រហែលជាគាត់អាចជាកសិករដែរអញ្ចឹងគាត់អាចដឹងពីសុខទុក្ខរបស់ធ្វើអញ្ចឹងយើងត្រឡប់មកវិញថាក្រុមហ៊ុនមួយចំនួននៅប្រទេសកម្ពុជាយើងគឺបង្កើតឡើងគោលបំណងដើម្បីអភិវឌ្ឍប្រទេសជាតិប៉ុន្តែនៅតែមានក្រុមហ៊ុនមួយចំនួនគាត់បង្កើតឡើងដើម្បីចង់បានតែផលប្រយោជន៍ចង់បានតែផលចំណេញគាត់មិនបានខ្វាយខ្វល់ពីសុខទុក្ខបាទគាត់មិនបានគិតពីថាតើអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនជួយយ៉ាងម៉េចទេយ៉ាងណាគាត់បង្កើតឡើងគាត់ថាគឺគិតតែពីចំណេញបើអត់ចំណេញក៏អត់ធ្វើបាទហើយយើងលើកឡើងនេះមិនមែនគោលដៅទៅលើរីគុណទៅលើក្រុមហ៊ុនអានកោនោះទេបាទគ្រាន់តែថាយើងចង់និយាយលើក្នុងសង្គមយើងមួយចំនួននៅតែមានក្រុមហ៊ុនមួយចំនួនគាត់គិតតែពីផលប្រយោជន៍គេជួនកាលក្រុមហ៊ុនខ្លះគេប្រវាញ់ទុនធានជាទៀតបាទនេះហើយគឺជាបញ្ហាអញ្ចឹងអ្វីដែលយើងឃើញចាក់ស្រែកគឺថាទុកលំបាករបស់បងប្អូនជាប្រវត្តិប៉ុណ្ណេះហើយបើគាត់មិនខ្វល់មិនយល់ទៀតមិនដឹងថាគូបំណងឡាគាត់ដែលបង្កើតក្រុមហ៊ុនទឹកស្អាតនេះដើម្បីអ្វីបើបង្កើតឡើងដើម្បីផលលំបាកដល់ជីវភាពរបស់បងប្អូនជាប្រវត្តិដែរហ្នឹងចាតែក៏បង្កើតក្នុងនៃដើម្បីកាត់បន្ថយភាពក្រីក្រដើម្បីកាត់បន្ថយបញ្ហាជំងឺផ្សេងផ្សេងលើកកម្ពស់សុខភាពជាប្រវត្តិតាមភូមិកុំឬក៏បង្កជាប្រវត្តិរងផលប៉ះពាល់កាន់តែធ្ងន់ទៅបាទអ្វីដែលកាន់តែធ្ងន់នោះគឺគាត់លើកឡើងជាក់ស្ដែងហ្មងថាលុយដែលគាត់ធ្វើស្រែហ្នឹងគឺមិនមែនលុយគាត់រោស៊ីបានទេលុយគាត់ចងការខ្ចីធនាគារបាទខ្ចីនៃទុនអញ្ចឹងបើសិនជានៅក្នុងឆ្នាំនេះបាទគាត់មិនបានផលទៀតអញ្ចឹងគាត់ច្បាស់ណាស់ថាគាត់ច្បាស់ជាលក់ដីលក់ស្រែហ្នឹងដើម្បីសងធនាគារហើយអញ្ចឹងហើយបានជាបញ្ហាចំណាក់ស្រុកនៅតាមនំបន់ជ័យដានបាទជាតែគឺខាងទីមានជ័យហ្នឹងនៅតែបន្តកើតមានបាទដោយសារតែអីយើងមើលប្រភពបញ្ហាជាក់ស្ដែងតែម្ដងទេបាទចំណុចទាំងនេះហើយដែលបងប្អូនប្រជាពលរដ្ឋគាត់គ្មានជំរឿសគាត់មានតែផ្លូវចំណាក់ស្រុកទៅធ្វើការនៅប្រទេសគេបាទហើយអ្វីដែលយើងសោកស្ដាយនោះគឺថាប្រជាពលរដ្ឋដែលគាត់មករោងគ្រោះហ្នឹងគាត់បានស្នើបាទស្នើទៅមេការក៏ដូចជាស្នើទៅក្រុមហ៊ុនក៏ដូចជាស្នើអាជ្ញាធរដែលដឹងឮហ្នឹងសូមឲ្យក្រុមហ៊ុនហ្នឹងបើកទឹកតែ2ថ្ងៃឯងបាទជួយតែ2ថ្ងៃបានហើយគឺគាត់អាចសមួលយ៉ាងណាគាត់សម្បត្តិខិតខំជ្រួតជ្រៅគាត់ឲ្យអស់ប៉ុន្តែនៅតែពុំមានការអន្តរាគមន៍ពីថ្នាក់លើណាជួយគាត់ទេចាចាំមើលយើងនឹងតាមដានរឿងនេះតើខាងខេត្តមានចំណាត់ការបែបណាជូនទៅបងប្អូនជាប្រវត្តិឬក៏គាត់ធ្វើមិនដឹងពន្លឺឬក៏គាត់កំពុងតែមានចំណាត់ការដោះស្រាយហើយក្រុមហ៊ុនមកវិភាគចរចាយ៉ាងណារត់ដំណោះស្រាយបែបណាឲ្យជាប្រវត្តិចាយើងទៅទឹករងចាំហើយនឹងចាំអាប់ដេតរឿងនេះជាបន្តថាឥឡូវហ្នឹងក្រុមហ៊ុនបិទទឹកអញ្ញាតឲ្យបងប្អូនបានជ្រោតស្រូវហើយអញ្ចឹងទីដើមហ្នឹងក្រុមចាំចាបាទអរគុណយ៉ាងណានេះគឺជាបើសិនជាគាត់មានគោលដៅគាត់អញ្ចឹងគាត់អាចជួយសមួលអញ្ចឹងគឺពិតជាល្អជាប្រវត្តិគាត់នឹងសប្បាយចិត្តនឹងអរគុណព្រោះអីមានន័យថាបើសិនជាក្រុមហ៊ុនគាត់បានបើកផ្លូវទឹកឲ្យទឹកហូរចេញអស់អញ្ចឹងគាត់នឹងអាចទទួលផលអាចជ្រួតបានផលស្រូវរបស់គាត់អញ្ចឹងគាត់ច្បាស់ជាសบายចិត្តហើយប៉ុន្តែបើសិនជាមិនមានការអន្តរាគមន៍ណាមួយទេអញ្ចឹងការថ្នាក់ថ្នាក់ឬក៏ការមិនសบายចិត្តគឺច្បាស់នឹងកើតមានជាពិសេសគឺពាក់ព័ន្ធទៅនឹងអាជ្ញាធរតែម្ដង